ឧបត្ថម្ភដោយជាមួយនឹង5 star plan កុមារនឹងមានសុខភាពល្អហើយរឹងមាំដំណោះស្រាយនៃការលូតលាស់ដ៏ឆាប់រហ័សគឺម្សៅទឹកដោះគោ Star Pro ដែលសារតែអ្នកម្ដាយកាន់តែមានការយកចិត្តទុកដាក់ខ្ពស់នេះហើយទៅពុទ្ធីតាកាន់តែមានការលូតលាស់បានល្អអ្នកម្ដាយដែលល្អជ្រើសយកម្សៅទឹកដោះគោ Imperial Dream XO ថ្ងៃនេះយើងជួបជាមួយនឹងតារាតូចខ្ញុំពីរួមទៀតហើយចាំមើលសមត្ថភាពវៃឆ្លាតរបស់ពួកគាត់ទាំងពីរតើអ្នកណាជាអ្នកឈ្នះកុំអោយខាពេលយូររីករាយទស្សនាទាំងអស់គ្នាចា៎សូមស្វាគមន៍មកកាន់កម្មវិធីតារាតូចខ្ញុំជួបជាមួយពិធីករសត្វសង្ហាលោកថូមីនិងពិធីការនីស្រុកសុភីគឺអ្នកនាងព្រំរដ្ឋាមកកុំកាន់កម្មវិធីតារាតូចខ្ញុំឬ My Little Toaster ចាប់តារាតូចខ្ញុំសាយជូនទស្សនារៀងរាល់ថ្ងៃអាទិត្យពីម៉ោង 9:30 នាទីដល់ម៉ោង 10:30 នាទីបាទជារៀងរាល់សប្តាហ៍យើងតែងតែឃើញថាមានវត្តមានតារាតូចដែលមានសកម្មភាពណាចាអាចដាក់ជូតពួកឆ្លាញ់ហើយឆ្លាតវៃទៀតចូលក្នុងកម្មវិធីរបស់យើងប្រកាសណាជាមួយនឹងភាពវៃឆ្លាតដូចជាក្លាហានរបស់បងប្អូនកុមារតូចៗដែលបានចូលរួមជាមួយនឹងកម្មវិធីតារាតូចខ្ញុំងាយស្រួលបំផុតបងប្អូនចង់ឲ្យបុគ្គលរបស់លោកអ្នកបញ្ចេញសមត្ថភាពដ៏ឆ្លាតវៃរបស់គាត់នេះគ្រាន់តែថតរូបរួចហើយចាបង្ហាញពីភាពសមត្ថភាពរបស់គាត់ញ៉ាំមកកាន់កម្មវិធីរបស់យើងគឺមានឱកាសចូលរួមបញ្ចេញសមត្ថភាពបាទហើយកម្មវិធីតារាតូចខ្ញុំក៏អាចដំណើរការទៅបានដោយមានការអំថំធំដោយម្សៅទឹកដោះគោ Star Crow ម្សៅទឹកដោះគោ Star Crow គឺជាម្សៅទឹកដោះគោដែលផលិតនៅប្រទេសកូរ៉េជាទឹកដោះគោដែលបានផលិតដោយទឹកដោះគោស្រស់ស្រស់ពីកសិដ្ឋានដើម្បីរក្សានូវភាពឆ្ងាញ់និងអាហារូបត្ថម្ភច្រើនជាមួយវិធីវិសាស្ត្រជាមួយវិធីសាស្ត្រវិកចំដោយប្រព័ន្ធនីត្រូជែនដែលធ្វើឲ្យកុមារមានការលូតលាស់បានយ៉ាងឆាប់រហ័សនិងជួយអភិវឌ្ឍខួរក្បាលនិងប្រព័ន្ធភាពស៊ាំជាមួយនឹងគម្រោង Five Star Plan ចាឥឡូវនេះកុំឲ្យខាតពេលវេលាយូរស្វាគមន៍ជាមួយនឹងកម្មវិធីតារាតូចខ្ញុំនៅក្នុងពេលនេះថាតើតារាកិត្តិយសដូចជាបេក្ខជនរបស់យើងថាតើបងប្អូនមានភាពវៃឆ្លាតកម្រិតណាជាមួយនឹងអាណាព្យាបាលនោះសូមស្វាគមន៍ជាមួយនឹងក្រុមទី1នេះសូមបងខ្ញុំឈ្មោះសោរ៉ូតយើង21ឆ្នាំសូមមានវៃហោងអាយុ8ឆ្នាំរៀននៅថ្នាក់ទី3កគឺសារតែខ្ញុំឃើញភាពឆ្លាតវៃរបស់គាត់ហើយខ្ញុំជាអ្នកថតវីដេអូផ្ញើមកកាន់ផេកបាទចេញមកហើយបាទអូយអូចាក់ណាស់បាទអូបាទជំរាបសួរជួយឆាសុខសบายសុខបាទតារាតូចតារាតូចនេះសង្ហាមហ្នឹងអូអាឈៀងមួយជំហាននោះខាងមុខនោះកូនឥឡូវកូនមានឈ្មោះគេកូនមានមេងហុងអាយុប៉ុន្មានឆ្នាំហ្នឹងកូន8ឆ្នាំរៀនឆ្នាំប្រមាណ3កហើយឥឡូវមូលហេតុអីបានជាចូលរួមជាមួយនឹងកម្មវិធីយើងបាទគេថាជឿជាក់សុខភាពខ្លួនឯងឬក៏យ៉ាងម៉េចបានទៅចូលរួមជាមួយក្នុងកម្មវិធីបងបាទចុះកន្លែងសង្ឃឹមបាន100ក្នុងការលេងហ្គេមក្នុងកម្មវិធីយើង 50% ចុះរៀនសោះលេខប៉ុន្មានលើសួនតិចរៀនចុះលេខប៉ុន្មាន5សោះប៉ុន្មាននេះសោះ19នាក់អូយខ្លាំងមកគេអីអូនប្រុសគាត់មកពីខាងណាលេងហុង50ហុងកងលៀងស្រុកព្រៃកបាសខេត្តតាកែវអូមកពីខេត្តតាកែវអូបាច់ព្រៃកបាសខេត្តព្រៃកបាសនេះព្រៃកបាសនេះស្រុកមីងទេស្រុកមីងតើអញ្ចឹងមិនមីងឲ្យខ្លួនឯងថត់និយាយណោះនិយាយច្បាស់អ្នកសំយើងកូនសំយើងឯងកូនបាទមេងហុងបាទចុះបងប្រុសវិញបាទចាំត្រូវជីវិតមេងហុងដែរបាទជួបបងជីបងបងប្រុសបកើតឬក៏មិនដែរជីដូនមួយចាំបងបានទស្សនាជាមួយនឹងកម្មវិធីតារាតូចខ្ញុំរួចហើយគឺគិតថាបងអូនយើងមានសមត្ថភាពចាអញ្ចឹងគឺសហការគ្នាបញ្ចេញឃ្លីបមកបាទចាបាទជំរាបសួរបាទចាមានញឹកជាមួយនឹងការងារច្រើនទេអូនតារាកិត្តិយសនៅក្នុងក្រុម Star Crow សប្តាហ៍នេះគឺលោករតនាជាតារាសម្តែងច្រើនមួយយ៉ាងនេះណាបាទចុងនេះមួយ
MC រតនាបាទគេថាកង្វល់ដងនេះហ៎ខំពាក់មកកង្វល់ដូចនេះនេះកង្វល់ស្អីអាលីងកង្វល់ពីរដូចគ្នាហើយកង្វល់តែកង្វល់ហើយណាខ្ញុំកង្វល់តែជាងហើយនឹង MC អត់ផងទេបាទបាទចម្រៀងបាទអូចាចុះសង្ឃឹមប្រហែល 100% ដែរក្នុងកម្មវិធីរបស់យើងបាទជាមួយចាប់តែគូជាមួយបេងហុងបាទបងប្រុសមេញហុងគាត់ 50% បាទហើយខាងបងប្រុសគាត់ 50% ទៀតអញ្ចឹង 100 ឯហ្នឹង 100 បាទចុះរកណាបាទខ្ញុំមានតែបន្ថែមកម្លាំងចិត្តដើម្បីឲ្យគាត់ចូលឈ្នះតែម្ដងទៅបាទបងឲ្យជោគជ័យណាអូនណាសូមអញ្ជើញទៅកម្មទីកន្លែងរបស់យើងដល់អង្គធំដល់ទៅដល់កូស្តាក្រូបាទក្រុមទី1ជួយឆាបាទវិបលាហានប្រព័ន្ធទីគាត់ចេញមកលះលះហ្មងយកអត់ដឹងថាក្រុមទី2យ៉ាងណាវិញទេគាត់ណានិយាយរួមសូមសរសើរសម្រាប់បងប្អូនកុមារយើងឥឡូវហ្នឹងបើនិយាយពីរំលឹកកាលពីមុនហ្នឹងណាបាទខ្ញុំសូមឲ្យចាប់ផ្ដើមដំបូងជាអាជីវកម្មករក្រណែជំនាញទួទស្សនវិជ្ជានឹងខុសចាំ100ដងចាដល់ឥឡូវគាត់ខ្លាណាក៏ចូលងោះក្នុងកម្មវិធីគឺមើលទៅស្វាហាប់តែម្ដងបាទគាត់ថាឥឡូវនេះស្អាតតែពុកម្ដាយអាណាព្យាបាលបាទបច្ចុប្បន្នគឺគាត់ស្វែងយកដឹងអំពីការថែទាំអាធិរុក៏ដូចជាកូនកូនរបស់គាត់ដោយបំពន់ជាមួយនឹងអាហារបំពន់ច្រើនដូចជាទឹកដោះគោរបស់យើងនេះជាស្ទេគឺស្តាក្រូរបស់យើងនេះហើយនឹងរីម XO របស់យើងគឺថាជួយឲ្យកុមារលូតលាស់ហើយឆ្លាតវៃទៀតវៃឆ្លាតចាបាទឥឡូវនេះចឹងនឹងថាក្រុមទី2របស់យើងក្លាហានក៏ដូចជាឆ្លាតវៃយ៉ាងណាវិញជួបជាមួយនឹងក្រុមទី2វិញម្ដងបាទខ្ញុំបាទឈ្មោះយុវពិសិដ្ឋមក34ឆ្នាំមកដៃសក់ឈ្មោះសារៈមនីអាយុ3ឆ្នាំឆ្នាំទី4សបាយបាទសម្រាប់ខ្ញុំមានទំនុកចិត្ត 70%ខ្ញុំពីចង្អាយបាទចាបាទចាសួរចាខាងណាតារាតូចបាទខាងនេះបងខាងនេះហ្មងខាងនេះហ្នឹងដូច family អញ្ចឹងចាគ្រួសារហើយវិធីការនេះទៅឆ្ងាយមកគិតទីមកចាទៅឆ្ងាយមកទីមកកែងមកហើយនៅក្រុមស្មានេះកែងកម្រាននេះបងប្អូនហើយកែងកម្រាននេះឲ្យទៅជួបក្បាលគុំចាអរគុណច្រើនឥឡូវនេះជារំងសើចអីហ្នឹងសើចនេះសើចមិញសើចមិញយកអីសើចមិញតងមិញមិញកំពស់មិញមែនសើចមិញថងមិញមែនមិញស្អាតគាត់តែសឹកពូមកសឹកពីអត់ដឹងទេអត់ដឹងទេឥឡូវសុកូនក៏មានជាមួយដែរកូនសារៈមនីសារៈមនីមានសារៈមន្ទីរនេះមែនទេមែនទេគាត់ខិតមកមកទីសារៈមនីខិតមកមកឥឡូវសារៈមនីសារៈមនីមានជួបបានឆ្នាំកូន8ឆ្នាំប្រាប់3ឆ្នាំរៀនអត់ទីម៉ានកូនស្ដាប់ទី4ស្ដាប់ទី4មានតលីម៉ានតលីក្រាំ7អូសមអានេះអូចាឲ្យមួយបាទចាឲ្យអញ្ចឹងជាជាក់លើជំនាញនេះគឺមកថតវីដេអូពេលថតវីដេអូឃ្លីបនេះមកហាយឲ្យគេដែរប្រាប់មីងណាពេលដែលថតវីដេអូឃ្លីបផ្ញើមកកម្មវិធីយើងគាត់ថតលក្ខណៈបែបណាណាឥឡូវសួរកូនវិញសំដែងកូនឥឡូវសួរចៃវិញមិនកូនយល់កូនមានសមត្ថភាពពិសេសរបស់កូនផ្ទាល់សមត្ថភាពកូនចៃខ្លះអត់ចេះចេះច្រៀងអត់ចេះរាំអត់ច្រៀងចេះរបស់ខ្លៃច្រៀងរបស់ស្រីគាត់ល្អណាស់អូថាលេងខ្ពស់មែនតើបាទឥឡូវសូមអាសម្លេងតិចមកអេច្រៀងចេះរបស់ស្រីអូតែដៃហើយសារមនី1 2 3បោះបានអីក៏បានដែរអត់ទេកូនក្លាហានឡើងខ្ញុំខ្មាស់យកក្លាហានឡើងយកមកគូប្រជែងបាទឥឡូវយើងជិះចង្បាត់គេបាត់ស្រីហ្នឹងគេរាំវិញហ៎រាំវិញហ៎រាំវិញមែនតាឥឡូវសូមភ្លេងចាក់បាត់ភ្លេងទៅបាទរាំវិញតិចមកមកហើយសារមនីរាំវិញហ៎អូឥឡូវឲ្យលីនដាលីនដាអ្នកជំនាញស្រាប់បាទតោះ3 2 1រាំអឺមានសារមនីហ៎ទៅមកទៅមកកាន់ស្រណោះកាលចូលឆ្នាំភូមិខ្ញុំស្រីស្រីក្រមុំរមងលួចាអរគុណអរគុណបាទអូយសាមលីចាអរគុណអរគុណឥឡូវនេះសម្រាប់បងប្រុសវិញចារីថាសម្រាប់ការចូលរួមរបស់បងអូនជឿជាក់ថាពីបងអូនមកនេះឬក៏ត្រូវយ៉ាងម៉េច
អូបងបាទបាទចាំដូចគ្នាហើយលោកលោកពុកបាទឃើញថាកូនមានភាពក្លាហានអញ្ចឹងជំរុញទឹកចិត្តកូនឲ្យចូលរួមកម្មវិធីរបស់យើងសង្ឃឹមប្រមាណភាគរយណាបាទ100%អូស្រាប់មនីនេះទាំងថៃស្មោះបាទអ្នកនៅភ្នំពេញឬក៏អ្នកនៅបណ្ដាខេត្តខ្ញុំនៅបណ្ដាខេត្តតែយើងរស់នៅភ្នំពេញបាទបាទនៅខេត្តណាដែរបងខេត្តកណ្ដាលបាទនៅស្រុកណាដែរបងស្រុកខេត្តកណ្ដាលខេត្តកណ្ដាលបាទអូបាទចុះអូលីមដាវិញបាទតារាកិត្តិយសនៅក្នុងក្រុម Imperia Dream XO គឺកញ្ញាហិនលីនដាជាតារាចម្រៀងខ្ញុំអត់ទាន់បានដឹងសមត្ថភាពរបស់គាត់ទេចឹងសូមសង្ឃឹម50%ហើយបាទតែជឿថាអាចធ្វើបានតែធ្លាប់បានទស្សនាជាមួយនឹងកម្មវិធីយើងជឿរបស់សម្រាប់ពីមុនណាគាត់ច្រើនជាពិសេសចូលចិត្តវគ្គពាក់កាសអូចាចាំថ្ងៃនេះបានតលតែម្ដងបាទឥឡូវអរគុណសម្រាប់កុំទី2បាទអាចកាន់ទីកន្លែងបានដែលឧបត្ថម្ភដល់ទៅដល់គោអិចអូបាទអូសាមនីទៅចូលទៀតណាយ៉ាប់បាទអរលោកស្រីគ្នាវាយឥឡូវបងប្អូនអរគ្នាឥឡូវនេះយើងបានទស្សនាជាមួយនឹងវត្តមានរបស់ក្រុមទី1និងក្រុមទី2រួចមកហើយចង់ដឹងថានៅក្នុងវគ្គទី1នេះវិញ្ញាសារបស់យើងគឺវិញ្ញាសាអ្វីដែលតម្រូវឲ្យពួកគាត់ទាំងពីរក្រុមលេងរួមគ្នាតែម្ដងចាឥឡូវនេះគឺយើងធ្វើការបើកផ្លាកជាមុនសិនសូមអញ្ជើញបងអូនទាំងពីរជ្រើសរើសផ្លាកចាត់សហការគ្នាបាទឥឡូវនេះឲ្យមេហុងជាមួយនឹងសណ្ឋមនីបាទសម្រាប់ចិត្តបើកផ្លាកមួយបាទដែលនៅក្នុងវគ្គរបស់យើងគឺវគ្គនេះគឺតម្រូវឲ្យក្រុមទាំងពីរបាទធ្វើការលេងហ្គេមជាមួយគ្នាតែម្ដងចាផ្លាកយើងទី1ទៅដល់ចាផ្លាកលេខ10អញ្ចឹងមនីហើយនឹងមេហុងឥឡូវយើងគិតគ្នាថាយកផ្លាកលេខម៉ាទី1លេខ10យកលេខ10ណាមេហុងមិនដែរកូន5អញ្ចឹងសហការគ្នាកូនដូចគ្នាកូនក៏ដូចគ្នាលេខម៉ាយកលេខ10ដូចគ្នាឥឡូវមិនហុងសួរមកសួរលេខ10ដែរអូខេចាផ្លាកលេខ10ដែលឧបត្ថម្ភដោយស្តាគ្រូថាតាគឺជាវិញ្ញាសាអ្វីនោះចាសូមត្រៀម1មិនហុងស្រាប់មនីត្រៀមណា2 3កំរើទៅលើអសតិថាតាគឺជាវិញ្ញាសារបស់យើងនៅក្នុងវគ្គទី1គឺជាវិញ្ញាសាបត់ sticker នៅលើដងខ្លួនលក្ខណ្ឌពិកៈហ្គេមនេះតម្រូវឲ្យឪពុកម្ដាយឬតារាកិត្តិយសជាអ្នកបិទស្ទីគ័រមកលើតារាតូចដោយផ្ដល់ក្រុមគ្នាហើយតារាតូចត្រូវខិតខំរើបំរាស់ខ្លួនបែបណាក៏ដោយឲ្យជួសស្ទីគ័រពីខ្លួនឯអស់ក្រុមណាជួសស្ទីគ័របានច្រើនជាងគេហើយចំណាយពេលវេលាតិចជាងគេក្រុមនោះគឺជាអ្នកទទួលបានជ័យជំនះបាទហើយកូនក្រុមមកក្រុមទី1ខាងក្រុមទី2បាទក្រុមទី3ខាងវិញបាទតែបាត់ឲ្យជាប់បាទបើថាកូនក្រុមមកទេយើងបាត់ដល់ឲ្យជាប់ចាអញ្ចឹងសំបីតែចំពោះយើងអ្នកបាត់នាទីដូចគ្នាដែរអញ្ចឹងយើងអាចសុំឲ្យលឿនតិចទៅបាទឥឡូវធ្វើការចាប់ដើមតែម្ដងបាទបាត់បាទចាបាត់ទៅហើយចាបាត់ទៅហើយគឺពេលដែលបាត់ហើយគឺខ្ញុំរាប់នាទីក្នុងការដែលគាត់ហក់បាទបន្តសុំឲ្យលឿនតិចទៅចាតារបស់ក្រុមទាំង2នៅក្នុងវគ្គទី1សូមចាប់ផ្ដើមបាទកន្លងមកเดี๋ยวไล่กันเดี๋ยวไล่จะไปเต้นไปเต้นลึกไปลึกไปไล่ไป
បាទឡើយសូមសម្រាកសិនបាទចាអូខេចាឥឡូវយើងធ្វើការរាប់ជូនបាទកដាដែលនៅសល់បាទសម្រាប់បាទមីហុងសល់ប្រមាណសន្លឹកដែរបាទក្រុមទី1ខាងនេះសល់2បាទហើយខាងនៅក្រុមទី2សល់3សន្លឹកដល់ឈ្នះក្រុមដែលបានទទួលពិន្ទុបានទៅលើក្រុមទី1ទៅដៃមីហុងមួយបាទទទួលបានមួយពិន្ទុចាក៏ប៉ុណ្ណាយើងនឹងធ្វើអស់សង្ឃឹម3តទៅទៀតណាកូនណាអញ្ចឹងមិនតាន់ដឹងថាអ្នកណាជាអ្នកចាញ់ឈ្នះនោះទេនៅសល់វគ្គទី2និងវគ្គទី3វគ្គទី4ទេកូនណាចឹងត្រូវខំបន្តទៀតណាចាបាទឥឡូវនេះអស់លោកសេនអ្នកកញ្ញាយើងបានទស្សនាហើយក្រុមដែលទទួលបានបន្ទុកគឺក្រុមទី1ក្រុមមេងហងចំណាយក្រុមទី1មួយបាទវគ្គក្រោយលោកអ្នកបានទស្សនាវិញ្ញាសាថ្មីរបស់យើងវិញ្ញាសាទី2នៅក្នុងវគ្គទី2ក៏ថាតើក្រុមទាំង2ក្រុមណាទទួលបានបន្ទុកនៅក្នុងកម្មវិធីរបស់យើងនៅវគ្គក្រោយតើគណៈបនីសូមអនុញ្ញាតសម្រាប់3នាទីសិន